ឥឡូវនេះគឺខ្ញុំផ្លាស់ប្ដូរបរិយាកាសគឺមិនលើកយកតាក់ទងទៅប្រវត្តិសាស្ត្រខ្មែរក្នុងនោះរួមមានទាំងប្រវត្តិអ្នកប្រាជ្ញខ្មែរបែបប្រវត្តិពុគ្គលល្បីៗបែបប្រវត្តិសិល្បករសិល្បការីបាទហើយនឹងផ្សេងៗទៀតជាច្រើនបាទអរគុណដែលអ្នកនាងគ្នាដែលបានចូលមកកាន់ទេសនាបាទចូលមកទេសនាវីដេអូនៅក្នុងឆានែលខ្មែរ History បាទឆានែលខ្មែរ History គឺចែករំលែកនៅព័ត៌មានតាក់ទងទៅនឹងប្រវត្តិសាស្ត្រខ្មែរក្នុងនោះរួមមានទ
เวียดนามบ่าให้นึงรวมแตงกัมพูชายังฟองได้บ่าบ่าจังวิดีโอថ្ងៃនេះគឺខ្ញុំចង់ចែករំលែកអស់នេះប៉ុណ្ណឹងគឺតកតងទៅនឹងបាទសង្គ្រាមលោកទី1ដែលសង្គ្រាមលោកទី1ហ្នឹងគឺមានអាស៊ីយើងបាទចំនួន4ដែលគេហៅថាចេញមុខខ្លាំងជាងគេឬក៏ថាសកម្មជាងគេហ្នឹងគឺមានប្រទេសចិនជប៉ុនបាទបន្ទាប់មកគេហៅថាពីស៊ីឬក៏អ៊ីរ៉ង់សៀមបាទហើយក្រោយទៀតគឺមានឥណ្ឌាមានកម្ពុជាមានវៀតណាមបាទអង់គ្លេសបាទវៀតណាមបាទមានវៀតណាមទៀតបាទអញ្ចឹងសូមអរគុណច្រើនចំពោះអ្នកនរគ្នាដែលបានចំណាយពេលវេលាតាមស្ដាប់ទស្សនាបាទវីដេអូនេះហើយបើសិនជាខុសត្រូវយ៉ាងណាសូមមេត្តាខន្តីអ្នកភ័យតួយពីមាត់ផងគណៈពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ